แสงันใช้ได้ปะเนี่ยพี่เขาลหนังสืออะไรก็ได้อ๋อพี่หนังสือของคุณคุณข่าวมีไหมพี่ไม่ต้องออกมามี่นืสอคุณพอ่ณพอ อสื่อคุณพอมันเกี่ยวกับความรู้เกินไปพี่อยากได้หนังสือเชิงแบบสไตล์แบบโอเคไม่เป็นไรนหังสือคุณพอก็ได้จะได้มาเอาเป็นตัวอย่างให้กับลูกค้าโอเคขอโทษทีจิวเรซุป,ปุกม,มาบองโอน <c oughs> ไงนี่ไงสาวนะบองโอนนะ ញ៉ាំមួយទឹករីករលាស់អស់ហើយនេះអានេះ very fresh ធម្មជាតិមែនតាញ៉ាំចង់សួរថាបងប្អូនមានល ুই សម្លេងអត់ halo មានណាល ুই សម្លេងអត់ចាស់ជម្រាបសួរចាស់ជម្រាបសួរអូខេញ៉ាំសួរថាតើមានណាល ুই សម្លេងអត់បងប្អូនបានន័យថាមាន sticker មានល ুই សម្លេងអាចគាត់បានតាមបានវីដេអូឃ្លីបខ្ញុំកន្លងមកនេះ ទី1មានណាហាត់ប្រាណរាល់ថ្ងៃអត់អត់ចាំមករាល់ថ្ងៃទេណាខ្ញុំសូមតែយ៉ាងហោចណាមួយសប្ដាហ៍3ថ្ងៃមួយសប្ដាហ៍3ថ្ងៃណាបងប្អូនទី2បដូស្បែកជើងហិ່ນនៅអានេះសំខាន់ណាបងប្អូនណាខ្ញុំសួរសិនបដូស្បែកជើងហិ່ນនៅគំនិតដូបដូស្បែកជើងណាបងប្អូនណាជាពិសេសខ្ញុំចូលស្បែកជើងធ្វើដំណើរឆ្ងាយឆ្ងាយឬជាពិសេសស្បែកជើងហាត់ប្រាណសំខាន់បំផុតណាបងប្អូន โอเคញឹម <sealing> អ <hisprechen> okay. ្នកថាលឺហើយក៏ស្អែកថ្ងៃសិលថ្ងៃនេះក៏មិនមិនថ្ងៃសិលដែរបងប្អូនខ្ញុំចង់ឡាយទុកថ្ងៃនេះខ្ញុំមកនិយាយពីទេនាបတ်រឿងទី1គឺគឺបញ្ហារឿងឆ្អឹង sport ព្រោះខ្ញុំក៏ថាខ្ញុំសរសេរឲ្យក៏ប៉ុន្តែនៅតែមានអ្នកអត់យល់ហើយមាននៅតែមានអ្នកឆ្ងល់อ่าโอเคខ្ញុំអរគុណច្រើនមែនទែនបងប្អូនបងប្អូនធ្វើដើម្បីខ្លួនឯងមិនបាច់ចាំធ្វើដើម្បីអ្នកដទៃទេហាត់ប្រាណ ហាត់ត្រាន់ណាបងប្អូនអ្នកដែលហាត់ត្រាន់មិនដឹងថាវាស្រួលខ្លួនគេដូចដូចពលືព្រះទឹកហ่ะយើងមិនអាចប្រាប់មនុស្សខ្វាក់ថាពលືព្រះទឹកស្អាតទេបងប្អូនខ្ញុំស្ទើរតែឃើញអ្នកខ្លួនឯងតែយើងដឹងថាពលືព្រះទឹកឬអិនតนูអ្នកស្អាតអះអញ្ចឹងខ្ញុំចូលមកនិយាយរឿងនេះវិញសម្រាប់បងប្អូនណាដែលគាត់អត់ទាន់យល់រឿងបញ្ហារឿងឈើងស្ពតខ្ញុំចង់ប្រាប់ថាមនុស្សស្រីបច្ចុប្បន្នមានបញ្ហារឿងឈើងស្ពតជាមនុស្សប្រុសហោះបងប្អូនណាព្រោះថាកត្តាដែលធ្វើឲ្យមនុស្សស្រីយើងឈើងស្ពតនេះទី1 មានសាយទៀតមានរដូវមករាល់ខែអានេះជាមូលហេតុមួយធ្វើឲ្យយើងស្លេកឈាមអ្នកខ្លះមកច្រើនច្រើនធ្វើឲ្យស្លេកឈាមបានឬអ្នកខ្លះអត់ដឹងខ្លួនណាស់ដែលប៉ិនិតសុខភាពស្អោះមានបញ្ហាអាចទៅមានលោកមានដុំសាច់ក្នុងឆ្អឹងក៏បានជាកតាមួយធ្វើឲ្យពេលគាត់មករដូវឈាមមកច្រើនមឆ្លហើយនេះអ្នកណាដែលមានរដូវជាប្រចាំដូចជា3ថ្ងៃអស់ បន្ទាប់ដល់ពេលអាយុកាលតែច្រើនមកលក្ខណៈ5ថ្ងៃឬ7ថ្ងៃឬកាលតែច្រាឡើងច្រាឡើងអានេះជាសញ្ញាខុសប្រក្តីណាបងប្អូនណាបើសិនជាច្រើនខ្ញុំសូមណែនាំបងប្អូនគួរទៅជួបឯកទេសខាងសម្ភពឬខាងគៃណូឡូជីសដើម្បីឲ្យគេធ្វើរោគវិនិច្ឆ័យការធ្វើរោគវិនិច្ឆ័យទី1ជួបពេទ្យទី2គេចាំបាច់តែធ្វើការអេកូមើលតាមមាត់ទ្វារឬអ្នកខ្លះនៅលីវអេកូតាមពោះណាបងប្អូនណាដើម្បីមើលថាតើយាយមានដុំសាច់ឬអត់បើសិនជាមានដុំសាច់ក្នុងតួស្បូនណាបងប្អូន បងប្អូនមិនបាច់ຕົកទេណាខ្ញុំណែនាំអ្នកជំងឺគ្រប់គ្នាມັນមានប្រខ័មរបស់គាត់វាកាត់នៅមទីពេទ្យញុំឯងខ្ញុំសូមណែនាំឲ្យគាត់បើមិនជិះមានលក្ខណៈដុំស្បូនដូចជា3 4សង់ទីម៉ែត្របើមិនទេយើងមកត្រូវកាយមានកូនទេបងប្អូនសម្រេចចិត្តកាត់យកចោលបងប្អូនណាកុំຕົកការមានដុំសាច់នេះទៀតដូចយើងអោបក្របបែកបងប្អូនយើងអត់ដឹងថាវាផ្ទុះពេលណាបន្លោះឲ្យវិធីដែលល្អបំផុតគឺបងប្អូនគួរតែពាក្យសាស្ត្រជាមួយលោកគ្រូពេទ្យឲ្យសម្រេចចិត្ត វាកាត់យូរចਿੰញអាចទៅវាកាត់តាមលក្ខណៈដូចជាស្រុកไทยគឺមានបច្ច័យប្រទេសពីរបែបគឺចោះចោះនោះបានន័យថាចោះលក្ខណៈរុនផ្ទិតហ្នឹងបងប្អូនណាដើម្បីយកดុំសាច់កាត់យូរទួសបួនចៅបាទហើយនេះកាត់ក្នុងករណីនេះដែលអាយុចាប់ពី45តទៅគឺបានន័យថាកម្រោងថាអត់ចោះមានកូនទៀតការវាកាត់យូរទួសបួនចៅជាជំនឿដល់អបិយភ័ណ្ឌ អ្នកបងប្អូនអត់ប៉ះពាល់បងប្អូនតាមធម្មតាពេទ្យដែលឲ្យពេគេវាកាត់គេអាចបានកាត់យកដៃស្បូនចោលហ៎ព្រោះថាដៃស្បូននឹងវាមានកន្សោមពងគេដែរកាត់ចោលហ៎តែក្នុងករណីអ្នកខ្លះអាយុចូល50គឺចូលវ័យមេនូផតគឺវ័យអស់រដូវបងប្អូនណាអានឹងលោកគ្រូពេទ្យនឹងកាត់ដៃស្បូនចោលព្រោះឲ្យវាមានប្រយោជន៍បងប្អូនដៃស្បូនមានតួនាទីផលិតអរម៉ូន មានទូននទីផលិតអកម៉ូនបើសិនជាយើងអស់ដល់វ័យអរដៅសង្កេតមើលណាគ្រប់យ៉ាងវានឹងខ្សោយມັນថាកម្លាំងអារម្មណ៍អារម្មណ៍ក៏ជឿឆ້າអារម្មណ៍ប្រែប្រួលអកម៉ូនខ្សោយហើយបញ្ហាតាមកគឺបញ្ហារឿងឆ្អឹងស្ពោតហ្នឹងបងប្អូនអានេះខ្ញុំនិយាយក្រៅរឿងបន្តិចខ្ញុំក៏ចង់ប្រាប់ថាអ្នកណាដែលមានដុំសាច់ក្នុងស្បូនអត់មានហេតុផលឯក្នុងការຕົកបងប្អូនវាខាត់លឿនសบายចិត្តលឿនផ្ទុយទៅវិញបើសិនជាយើងຕົកហ៎បងប្អូនការវាខាត់នៅមន្ទីរពេទ្យស្រុកថៃហ៎ មន្តីពេទ្យឯកជនតម្លៃឡើងរាល់ឆ្នាំណាបងប្អូនណាឡើងរាល់ឆ្នាំយើងមិនអាចសួរគេអ្នកដែលធ្លាប់វាកាត់ថានេះលើកមុនតម្លៃប៉ុណ្ណឹងហើយយើងយកតម្លៃគេមកប្រៀបធៀបបានណាបងប្អូនព្រោះតម្លៃឡើងរាល់ឆ្នាំវាវាងៃស្អែកគឺយើងមកអត់លឺមកត្រឹកយើងសុខសប្បាយបន្តទី2សម្រាប់អ្នកដែលមានដុំសាច់អំឡុងពេលໄວដូចញោមឬអត់ទាន់មានគ្រូសាស្ត្រឬអំឡុងពេលដែរអត់ទាន់មានកូនបើសិនជាមានដុំសាច់ បើសិនជាចង់មានកូនត្រូវតែជួបពេទ្យមីក្រូសគ្នាដើម្បីស្ទះកាត់យកចេញមិនដូច្នោះទេអាចធ្វើឲ្យយើងរលូតកូនបាន ឬពិបាកក្នុងការមានកូនណាបងប្អូនណាអានេះនិយាយចេងក្រៅសាច់រឿងដូច្នោះហើយអ្នកណាមមានដុំសាច់ក្នុងតួស្បូនមានជាមកច្រើនច្រើនអត់មានហេតុផលក្នុងការរក្សាទុកព្រោះថាអ្នកខ្លះអត់ទាន់ចង់សម្រាប់ចិត្តយូរចេងនេះទៅជួបពេទ្យដើម្បីចាក់អកមូនដើម្បីចាក់ថ្នាំបញ្ជាកំណត់ថ្នាំបញ្ជាកំណត់វាជាថ្នាំអកមូនមួយយ៉ាងណាបងប្អូនចាក់ដើម្បីឲ្យអ្នកខ្លះត្រូវគេកុហកឬគេឲ្យការអយុបលថាចាក់ទៅវាដើម្បីកុំឲ្យកុំឲ្យអកមូនវាធ្វើការដើម្បីដុំកបដុំសាច់វារុញវារីកធំ ឬវាធមលឿនក្របយ៉ាងវិជាការកែបញ្ហាចុងបងប្អូនព្រោះថាបើសិនជាយើងចាក់យីលក្ខណៈទប់បងប្អូនវាដូចយើងអោបក្របបែកយើងអត់ទៅវាផ្ទុះពេលណាប៉ុន្តែបើយើងកាត់ចោលទៅចប់យើងបាច់ទៅអោបក្របបែកទៅអីបរិយ័តបងប្អូនມັນថាគ្រោះក្នុងថងប្រមាទມັນថាគ្រោះក្នុងតម្រងនោមកដហើយក្របយ៉ាងខ្ញុំប្រៀបធៀបដូចក្របបែកបើសិនជាបងប្អូនមានការយឺចេញលឿនយើងមានសេចក្តីសោកលឿនគ្រោះក្នុងថងប្រមាទណាបងប្អូន អ្នកខ្លះតូចតូចលក្ខណៈជាខ្វាច់អត់ចាំបាក់យូចេញលោកគ្រូពេទ្យគឺនឹងណែនាំតែទោះបីជាយ៉ាងណាមួយឆ្នាំខ្ញុំសូមមកតាមដានម្ដងណាចាស់ដោយការពិនិត្យសុខភាពទី2បើសិនជាវាមានធំឬលោកគ្រូពេទ្យអយុបាលថានេះគាត់យូចេញជាខ្ញុំចោះថាការដែលគេណែនាំគេមានបក្ខសម្បាយើងមកធ្វើការវិកាត់អាមទិពេទ្យគេពេទ្យដែលមានសជីវធមឬពេទ្យដែលពេទ្យពេទ្យបឹកប្រកបមិនមានពេទ្យអាជីពគេនឹងណែនាំឲ្យយើងយូចេញសម្រាប់យើងយើងចោះយូចេញកន្លែងណាក៏បានតែយូច ນະបងប្អូនណាអ្នកដែលវាកាត់យុថងប្រមាតចេញគឺចាំបាច់ត្រិះជិះវិញញ៉ាំរបស់ខ្លាញ់ខ្លាញ់អាហារខ្លាញ់ខ្លាញ់3ខែទៅ6ខែអានេះជាជំនះដឹងបន្ថែមអះចូលមករុះសាច់រឿងយើងវិញអ្នកដែលមានបញ្ហាឈើង sport ភាកច្រានក៏ទៅលើមនុស្សស្រីចានជាងបរោះបងប្អូនព្រោះអី1 1មនុស្សស្រីយើងមានរដូវទី2មនុស្សស្រីយើងមានកូនមនុស្សស្រីយើពេលមានកូនខ្ញុំធ្វើនិយាយអេពីសូតទៀងតងលើកមុនណាបងប្អូនពេលយើងមានកូនណា ខ្លួនน่ะទ ਿਰ ុអតដាមសាជាតិពីម្ដាយហើយមនុស្សពីជំនាន់ដើមទទួលសាជាតិអាហារគ្រប់គ្រាន់នេះអះមនុស្សជំនាន់ដើមស្លាប់ដោយសារអត់មានចំណីហូបឬមានសង្គ្រាមបាត់អត់ជាពិសេសសម័យបาลัยពੂੰចសះតាមនុស្សសពថ្ងៃស្លាប់ដោយសារហូបប្រហប់ជ្រុលដូច្នេះហើយຕະឡប់មករឿងយើងវិញមនុស្សពីដើមញ៉ាំអាគ្រប់គ្រាន់អានេះជាមូលហេតុមួយសង្កេតឃើញយេយេយើងអត់ jej jej ឬចាស់ចាស់សរីចាស់ចាស់ភិកចានក៏មានបញ្ហារឿងកោងខ្នងឬអ្នកខ្លះឈឺចុករោយបញ្ហាឆ្អឹងស្ពតហ្នឹងបងប្អូនគុំមើលរំលងខ្ញុំចង់ប្រាប់ថាកើតហើយទូរុនទូរយាខ្លាំងមែនតេនខ្មែរយើងគេសាថៃហៅទូរុនទូរាយគឺវាបបាក់ទ្រាំហ្នឹងបងប្អូនគឺបានន័យថាផ្ងារបន្តិចក៏ឈឺងៀនបន្តិចក៏ឈឺហើយសំខាន់ដួលបន្តិចបាក់បងប្អូនយល់ហើយបងប្អូនបើសិនជាខ្ញុំដួលពឹបបាក់តិក តោះនេះកាត់របបបងប្អូនព្រោះអីចឹងស្ពតអ្វីដែលខ្ញុំនិយាយគឺនិយាយធំញុំនិយាយធំញុំមានធំហ្នឹងតេនដួលបាក់ជើង៤ត្នោធ្វើការអីឲ្យបាននេះបងប្អូនព្រោះគាត់អាយុច្រើនគាត់កូនវត្តចិត្ត10នាទីហ៎បងប្អូនដល់ពេលគាត់ដួលបាក់ចឹងធ្វើអីឲ្យបាននេះចឹងបើស្ពតខ្លាំងសូម្បីតាវះកាត់តក៏របបព្រោះកំハតវាស្ពតអស់លីងបម្លោះឲ្យថ្ងៃនេះខ្ញុំមកចេញមកនិយាយដើម្បីអីទី1ខ្ញុំចង់ឲ្យបងប្អូនយល់យល់ឲ្យ awareness រឿងបញ្ហាឈើងស្ពតមនុស្សស្រីធ្វើការស្រាលអានេះគឺជាកតាមួយធួរឲ្យគាត់ឈើងស្ពតសង្កេតមើលមនុស្សប្រុសឈើងហាត់ដែរដោយសារអីដោយសារគាត់ហាត់ប្រានបងប្អូនអ្នកដែលហាត់ប្រានឈើងហាត់សង្កេតមើលអ្នកដែលហាត់ប្រានប្រចាំទី1ខ្មែងទី2លាលួនទី3សាច់ដុំគាត់មកមាត់មែនតேអានោះមកពីអី ការហាត់ប្រាណណាបងប្អូនມັນព្រឹមតើធ្វើឲ្យអកមកគ្រប់យ៉ាងញធ្វើការបានល្អទេអ្នកខ្លះសុខញថាជួយបន្ធូររឿងខដិសរបានអត់ខដិសរវាជាអកមូនមួយយ៉ាងដែលកើតឡើងដោយសារឯងដោយសារយើង stress បាទញនិយាយដល់ដាច់ហើយថា stress destroy <Sanly> everything stress បំផ្លាញគ្រប់យ៉ាងការដែលយើង stress រំរៃហើយយើងមិនរੋវិធី ត្រឹមសាយមិនទេតែដូចតាមពុលបងប្អូនវាបន្តក់លើខ្លួនឯងបន្តិចម្ដងបន្តិចតាមវាតាន់សាប់ភ្លៀមភ្លៀមនេះប៉ុន្តែវានឹងខ្សោយបន្តិចម្ដងម្ដងសង្កេតមើលអ្នកដែល stress ខ្លាំងមានបញ្ហារឿងផ្លូវចិត្តឆាប់ជើវឆាវឆាប់មកម៉ៅគេមិនលក់គេមិនស្កប់ស្កល់ហើយដល់ពេលអារម្មណ៍ដល់គាត់ទៅពេញដល់ចិត្តពុលអ្នកគាត់នឹងវាដូចពឹសហ៎បងប្អូននឹងប្រោះទៅលើអ្នកចិត្តខាមគ្រោះធណៈណាបងប្អូនណាมันត្រឹមតែបំផ្លាញខ្លួនឯងទេបំផ្លាញអ្នកដទៃគឺយើងនឹងអាច យើងមិនអាចគ្រប់គ្រងខ្លួនឯងបានប្រដោះយើងក៏មិនអាចគ្រប់គ្រងស្វាបានតែយើងនឹងប្រាប់ពីសំណេះយើងណាស់តែចាក់ដោតអ្នកដតីបំផ្លាញអ្នកដតីហើយអ្នកដតីនឹងមានអ្នកណានោះគឺបុគ្គលដែលគាត់ស្រឡាញ់ឬស្រឡាញ់គាត់នឹងឯងប៉ុន្តែគាត់ຕົបខ្លួនឯងឲ្យបានម្លោះហើយសូថាអ្នកណាអ្នកណាចង់ stress ហើយអ្នកណាចង់ stress តែសូថាអ្នកណា stress ខ្លះលើលោកនេះអ្នកណាក៏ stress បងប្អូនសូម្បីតែកូនក្មេងក៏ stress ប៉ុន្តែយើងត្រូវតរូវវិធីការ រំលាយឬកម្ចាត់ភាព스트레스ដោយការមួយហាត់ប្រានព្រោះការហាត់ប្រាននេះវាធ្វើឲ្យខវាធ្វើឲ្យអោមក្រូតហរម៉ូនធ្វើការបានល្អក្រូតហរម៉ូននេះវាជួយរំលាយរំសាយភាពតានតឹងទាំងៗទាំងអស់ណាបងប្អូនណាបើញោមចេញមកអំពីអូនដដែលដដែលដដែលអ្នកក្លាសតែកនិយាយថាធ្វើការដោយហាត់ប្រានធ្វើការដោយហាត់ប្រានធ្វើការដោយហាត់ប្រានណាបងប្អូនវាដូចយើងស្រេកទឹកយកយើងស្រេកទឹកគឺញ៉ាំបាយបាត់ស្រេកទឹកគេណាបងប្អូន និយាយដូចទឹកភ្នែកគេខ្ញុំឲ្យនយោមន័យកាតប្រត um> ់ទឹកភ្ន ja. ែកទឹកភ្នែកនៃសក្តីសោកផ្សេងណាបងប្អូនទឹកភ្នែកដែលយើងកាតទុកឬកាតទុកព្រួយផ្សេងទឹកភ្នែកដែលយើងហាន់ខ្ទឹមក្រហមផ្សេងអានេះគេវិភាគមកច្បាស់ហើយគឺមកពីអីមកពី feeling គឺអារម្មណ៍របស់យើងណាបងប្អូនណាដូច្នេះការធ្វើកាតនឹងការហាត់ប្រានខុសគ្នាដូច្នេះហើយត្រឡប់មកយករឿងសាច់រឿងយើងវិញដែរអ្នកណាដែលមានចាប់អាយុចាប់ដានពី35 35នេះវាជិតចូលកាលតកដាលវ័យហ៎បងប្អូនខ្ញុំសូមណែនាំឲ្យញ៉ាំពួកល្ងោ ញ៉ាំពុះទឹកដោះគោឬទឹកស្ត代ដូចខ្ញុំអត់ញ៉ាំទឹកដោះគោទេខ្ញុំអត់ផឹកទឹកដោះគោញ៉ាំទឹកស្ត代ទឹកស្ត代ស្រុកថៃខោមិនទេបងប្អូនមួយថង7បាតមួយថង7បាតអាទឹកស្ត代ស្រស់ស្រស់ហ៎បងប្អូនខ្ញុំទិញផឹករាល់ថ្ងៃព្រោះខ្ញុំអត់ផឹកទឹកដោះគោអត់ញ៉ាំទឹកគោក៏គុំផឹកទឹកដោះគោដូច្នេះហើយអ្នកទឹកស្ត代ល្ងោឬធុញយាជគ្រប់យ៉ាងឬសូម្បីតែពួកត្រីទុយទុយដែលយើងជៀនឬលិញអានេះក៏ល្អតែជឿខ្ញុំចោះថាមិនថាបងប្អូនញ៉ាំអីក៏ដោយបើសិនជា ដោយខ្ញុំនិយាយ ндай តែចាក់បាក់សាំងទោះបីជាយើងចាក់បាក់សាំងស្អីក៏ដោយបើជាងមិនប៉ិនសុខភាពតាមដានកោសិកាអារម្មណ៍ភាពតានតឹងនេះវាធ្វើឲ្យセលក្នុងរាងកាយយើងផ្លាស់ប្ដូរបានណាបងប្អូនណាセលគឺកោសិកាម្ល៉េះហើយនេះមនុស្សស្រីចាប់ពីអាយុ35ខ្ញុំចង់ឲ្យព្យាយាមហាត់ប្រានដូចមួយទឹកថ្ងៃណាងុយទឹកថ្ងៃនឹងមួយថ្ងៃនឹងហាត់ប្រានមួយថ្ងៃកន្លះម៉ោងក៏បានដូចខ្ញុំបំរងថាចង់ទៅហាត់ប្រានប៉ុន្តែចង់ទៅហាត់ប្រានតែកន្លះម៉ោងទេព្រោះខ្ញុំទៅចិត្តពីមកបងខ្ញុំឡាមកវិញ ខ្ញុំស្ដាប់ podcast ហើយបងប្អូនដល់ពេលយើងស្ដាប់ podcast ទៅវាមានអារម្មណ៍រីឡាក់គឺយើងដើរទៅដើរមករត់ទៅរត់មកតម្រាំដឹងខ្លួនម្ដងតិចចិត្តពីរមករួយរលហើយឡើមកងុយទឹកខ្ញុំនឹកខ្ញុំក៏ចង់មក live ព្រឹកថ្ងៃនេះថ្ងៃសៅអាដូច្នេះហើយនេះគំពេញណាស់ចាទី1គឺការលេង yoga ល្អដែលដូចខ្ញុំខ្ញុំណែនាំបងប្អូនក៏ដោត load ពិតអត់ តែតាមប្រដកការលូតនេះខ្ញុំណែនាំសម្រាប់អ្នកដែលរឹងមាំណាបងប្អូនណាដូចខ្ញុំឡូតតាំងពីដើមដូច្នេះការលូតអន្តៈសម្រាប់ខ្ញុំវាជារឿងធម្មតាការលូតអន្តៈណាបងប្អូនវាធ្វើឲ្យសលាក់រឹងមាំវាធ្វើឲ្យសលាក់រឹងមាំហើយទោះបីជាអាយុបណ្ណាក៏ក៏លូតបានប៉ុន្តែសម្រាប់អ្នកដែលលូតជាប្រចាំណាបងប្អូនណាអ្នកណាធាត់ខ្ញុំមកណែនាំឲ្យលូតឯងខ្ញុំខ្លាចឲ្យគាត់ខូចសលាក់ជាពិសេសចង្កងឲ្យចង្កេះដូច្នេះហើយអ្នកណាមានធំធំជ្រើសញ៉ាំហាត់ប្រានមុនញ៉ាំបាយผักទឹកទៀនខ្លួនឯងមុនញ៉ាំបាយผักទឹកហើយសូម ទឹកអូនអូនណាបងប្អូនល្អមែនទែនញ៉ាំបាយយឺតយឺតផឹកទឹកផឹកទឹកឲ្យញ៉ាំបាយរួចហើយនេះតាមពិតមនុស្សយើងហ្នឹងបងប្អូនញ៉ាំបាយមួយថ្ងៃតែ២ពេលបានហើយអត់ចាំបាច់ញ៉ាំច្រើនទេព្រឹកថ្ងៃត្រង់ល្ងាចមិនបាច់ញ៉ាំបើសិនយើងញ៉ាំព្រឹកសុខីថ្ងៃនេះមានល្ងាចយប់អត់ខានបងប្អូនប៉ុន្តែបើសិនជាយើងរំលងរំលងព្រឹក ឬរំលងថ្ងៃយើងដាក់ស្ថានល្ងាចតែស្ថានល្ងាចនេះគឺបានន័យថារាងកាយយើងជົບយកទៅប្រើការហើយណាបងប្អូនណាយើងអាចតែកេងតែធ្វើយើងធាត់បានព្រោះបើយើងញ៉ាំព្រឹកថ្ងៃព្រឹកច្រើនថ្ងៃច្រើននេះល្ងាចយុអាចឃ្លានតែតែព្រឹកយើងប្រើការវាបងប្អូនទៅវានឹងរំលេះអស់លីងវាត់សាល់ហើយបន្ទាប់មកអ្នកណាញ៉ាំតាមកាល់ស្យូមតាមកាល់ស្យូមញ៉ាំបានអស់មួយជីវិតដល់បងប្អូនណាសម្រាប់មនុស្សស្រីដែលមានកូនមានកូនច្រើនឆ្លងកាឆ្លងកា ឆ្លងកាត់ការមានកូន2នាក់ឬ3នាក់ញ៉ាំសែនញ៉ាំស้มណែននំអាញ៉ាំពួកឆ្នាំកាជោមមកបងប្អូនណាมะนาក៏បានมะนาក៏បានញ៉ាំប៉ុន្តែសុំញ៉ាំទឹកពីលីព្រោះអីកាជោមអ្នកខ្លះញ៉ាំទឹកទូលីមួកខ្ញុំក៏យកចិត្តព្រោះកាជោមមានវីតាមីនសអីញ៉ាំបានអស់មួយជីវិតហ៎បងប្អូនអត់ប៉ះពាល់ញ៉ាំឲ្យល្អក៏ប៉ុន្តែសម្រាប់ខ្ញុំគឺគាត់ទៅធំពេក ខ្ញុំអត់ចូលចិត្តឆ្នាំហើយខ្លាចឆ្នាំដូច្នេះអ្នកណាលេបបាអ្នកណាញ៉ាំបាល្អខ្ញុំសូមណែនាំណាចាស់តែកុំបိတ်ហាត់ប្រានពូកាហាត់ប្រានเนี่ยឲ្យញ៉ាំទឹកចិញ្ចរើនតែយើងធ្វើໄວ້ក៏ដោយរៀបកាយនិងក្រេបយកទៅប្រាការណាបងប្អូនតែពេលរៀបកាយក្រេបទៅប្រាការមានម៉េចវាល្អវារឹងមាំផ្ទុយទៅវិញញ៉ាំទោះបីជាយើងញ៉ាំអាស្រតទេវតាក៏ដោយតែយើងអត់ហាត់ប្រានអត់ប្រយោជន៍ណាបងប្អូនណាមនុស្សស្រីប្រទេសជលអាស៊ីយើងពីដើមឃើញប្រាំងមានសាច់ដុំគាត់ថាអត់ស្អាតខ្លាចបាត់អត់ pentha ដែលពេលយើងយល់ដឹងច្រើននេះមនុស្សស្រីដែលមានសាច់ដុំគឺ very sexy ណាបងប្អូនគឺ sexy មែនទែនមនុស្សប្រុសហ្នឹងអាចតែញ៉ាំពួក whey protein ឬហាត់ប្រាណតែមានសាច់ដុំលឿនតែមនុស្សស្រីសាច់ដុំមានកាត់ងាយងៀនដល់បងប្អូនណាប្រើពេលរອບឆ្នាំមិនឡើងតែអ្នកខ្លះធ្វើជាប្រចាំលក្ខណៈមានវិន័យមែនទែនអត់បានឡៅទេតែ firm ស្អាតមែនទែនដូចមិត្តភ័ក្តិខ្ញុំឬសេះច្បងខ្ញុំគឺអាយុ40ជាងឬ50តែប៉ុន្តែអូហូសាច់ណែនមែនទែន ណែនណែនហើយណែនខ្ញុំមិនដឹងប្រៀបធៀបយ៉ាងម៉េចបងប្អូនតើເຄີຍមិនដឹងណែនមើលເຄີຍនឹកមានអារម្មណ៍ថាខ្នាញ់ណាបងប្អូនហើយគាត់អាយុចាស់ចាស់ប៉ុន្តែមុខគាត់ស្បែកល្ដឹងអានេះជាគួរឲ្យច្នៃណែនមែនតேងអានេះគេថាមើលស្រីដ៏គួរឲ្យច្នៃណែនມັນមានមនុស្សមុខស្អាតទេណាបងប្អូនមនុស្សរូបរាងស្អាតនេះគួរឲ្យច្នៃណែនបំផុតហើយជាពិសេសអ្វីដែលគួរឲ្យច្នៃណែនបំផុតគឺមនុស្សอ่ะដូច្នេះហើយមិនថាមនុស្សចាស់ មុនជះខ្ញុំណែនាំឲ្យគាត់លេងពួកយូកាបងប្អូនណាការលេងយូកាឬកាដើរកាបងបោយឧបធានថានេះជិ10ទឹកហ៎បងប្អូនឧបធាននេះជិ10ទឹកពេលគាត់កាន់10ទឹកហ៎កាន់2ខងណាព្យាយាមលើគាត់បងប្អូនដើម្បីសាច់ដុំរឹងមាំធ្វើមួយមួយបងប្អូនធ្វើមួយមួយដើរទៅដើរមកឲ្យលើកធ្វើរងងៃរងងៃបងប្អូនជឿខ្ញុំចោះថាបើសិនជាធ្វើរងងៃ มันលើ២ខែបងប្អូនបានសង្កេតថារៀងកាយយើងផ្លាស់ប្ដូរប៉ុន្តែរៀងកាយមកយូរអត់មានមិនផ្លាស់ប្ដូរលឿនលឿនព្រាមព្រាមណាបងប្អូនអ្នកខ្លះផ្លាស់ប្ដូរលឿនអ្នកខ្លះផ្លាស់ប្ដូរយឺតប៉ុន្តែអ្នកដែលធាត់ហើយធ្វើតាមខ្ញុំនេះ3ខែហើយបានសង្កេតឃើញថាខ្លួនឯងហត់តិចជាងលើកមុន ស្វាហាប់ជាងលើកមុនស្អាតជាងលើកមុនប៉ិទ្ធមានតើនៅតែធាត់ប៉ុន្តែមានអារម្មណ៍ថាផ្លាស់ប្ដូរអានេះវាជាការប៉ិទ្ធបងប្អូនតែសំខាន់គឺឆន្ទៈឆ្នាំឆន្ទៈវាកាត់មកវាប្រត់កំណត់ផ្នែកកំណត់គឺគឺទាល់តែយើងស្រឡាញ់ខ្លួនឯងមិនហ៊ានអាចធ្វើបានបងប្អូនឧទាហរណ៍ថាមនុស្សខ្លះហ៎បងប្អូនមនុស្សយើងរៀនក្នុងថ្នាក់តែមួយ had away បានជាមនុស្សក្នុងថ្នាក់នេះជោគជ័យខុសគ្នាសុខភាពល្អខុសគ្នាអានោះមកវាប្រត់កំណត់អ្នកខ្លះនិយាយជាមួយខ្ញុំថានេះ ញោមជាយើងធ្វើឲ្យបន្តែយហັດអីនៅតែនៅតែធាត់ហັດអីអាចឃើញធលមកពីអីមកពីគាត់អត់មានភាពសុធាបងប្អូនមនុស្សយើងបើសិនជាអត់សុធាលើខ្លួនឯងណាទៅបើយយើងខំប៉ុណ្ណាក៏អត់ជោគជ័យគឺ mindset យើងគិតតែម្យ៉ាងថានេះមកពីគ្រូសាញោមធាត់មកពីញោមធាត់ខញ្ញុតអានិមកពី mindset តែជឿអត់ញោមជួបអ្នកច្រើនមែនតេអ្នកដែលជឿញោមឲ្យធ្វើតាមណាអ្នកណាក៏ប្រាប់តើគាត់មានអារម្មណ៍ថាគាត់ស្រួលខ្លួន គុំថាឡៃឈឺជិះកេះបងប្អូនអារម្មណ៍ក៏ល្អស្រស់ថ្លាតែពេលយើងស្រស់ថ្លាយើងទៅចង់ចែករំលែកអ្វីដែលល្អៗជូនអ្នកចិត្តខាងបងប្អូន អានេកថា sell love គឺបានន័យថាយើងឆ្ល lãi ខ្លួនឯងតែត្រឹមត្រូវពាក្យថាឆ្ល lãi ខ្លួនឯងនេះអាត្មានិយមនិយាយមានតែស័យសក់មួយបាំងហ្នឹងបងប្អូនវាខុសគ្នាឆ្ល lãi ខ្លួនឯងគឺយើងចង់ក្រេបរបស់លឡដាក់ខ្លួនឯងហើយយើងក៏ចង់ចែករបស់លឡលជួអ្នកដិតីផ្ទុយទៅវិញមនុស្សអាត្មានិយមគឺចង់បានណាបងប្អូនតែចង់ចែកទេណាអានេះគឺវាភាពខុសគ្នាអូខេដូច្នេះហើយអ្នកនេះមានបញ្ហារឿងឈិំ spot ខ្ញុំសូមណែនាំបងប្អូនមាន school whey protein បងប្អូនតែពឹក whey protein អ្នក អាចបបាក់រោទិញមនុស្សស្រីមនុស្សចាស់ញ៉ាំល្អណាស់ចាស់វេប្រូតេអ៊ីនវាមានលក់ញ៉ាំល្អប៉ុន្តែគួរញ៉ាំអឺមុនហាត់ប្រាណមួយម៉ោងឬក្រោយហាត់ប្រាណមួយម៉ោងតាមពិតបើអត់មានងាយងាយបងប្អូនចេកងងោងឬចេកនង្វាជួយបានព្រោះវាមានខាល់ស្យียมដូចគ្នាទី2ពងស្វពងស្វក៏បានពងស្វតំូលក៏បាន បងញុំញ៉ាំពពកមួនថ្ងៃនេះញ៉ាំពពកមួនមក៤គ្រាប់បងប្អូនព្រោះអីកាញ៉ាំពពកមួននេះវាធ្វើឲ្យយើងញ៉ាំបាយតិចញ៉ាំពពកមួនអត់ធាត់ទេណាបងប្អូនណាញ៉ាំពពកមួនដល់លឺជាតិខ្លាញ់ទេណាបងប្អូនជឿខ្ញុំបើសិនជាបងប្អូនហាត់ប្រាណណាអត់ធាត់ទេសម្រាប់ពពកមួនក្របក្រហមប៉ុន្តែបើសិនជាមនុស្សចាស់ខ្ញុំសូមណែនាំតែញ៉ាំតពូងសទេចា៎ ស្ងោកុំអោឆ្អិនពេករហើយយកតំពងសញ៉ាំមួយថ្ងៃពីរគ្រាប់ក៏បានញ៉ាំពងសបងប្អូនມັນត្រឹមតែវាជួយវាមានវាមានហាយប្រូតេនມັນត្រឹមតែជួយជួសជុលពួកសាច់ដុំសាច់ដុំឬកោសិកាសាច់ដុំណាបងប្អូនថែមទៅជឿជំនួយពួកប្រេនសាលាបងប្អូនណាញ៉ាំសុំណែនាំមែនទែនរបស់ល្អល្អបងប្អូនអត់ចាំបាច់ទៅដើរលឺហាងអត់ចាំបាច់ទិញរបស់ថ្លៃវានៅគេងគេងទាំងអស់បងប្អូនដឹងអត់ថា ទឹកមកតិចកម្មម្ដបណាម្ដប2ឬ3ដុល្លារស្រុកខ្មែរយើងណាគុណប្រយោជន៍វាស្មើនឹងពងមន្ដក្រពបប៉ុន្តែយើងប៉ុន្តែអ្នកលក់គេតែញឃោសនាថាញ៉ាំទឹកមកតិចកម្មល្អញ៉ាំទឹកមកតិចកម្មល្អព្រោះអីវាជាពាក្យឃោសនាបងប្អូនអត់មានអ្វីមក garantie ថាវាមានប្រសិទ្ធភាពទេប៉ុន្តែវាជាកលល្បិចធម្មជាតិមួយគឺបោះន័យថាអ្វីដែលយើងគិតថាវាល្អណា យកញ៉ាំតើយើងឃើញតែវាល្អព្រាមព្រោះអីអានេះមកពី mindset ខ្ញុំតាអានមើលពួកអ្នកវិទ្យាសាស្ត្រគេថាទឹកមាត់ជាកម្មមកដបហ្នឹងអាស្មាននឹងស្តែកស្តែកស្តែកស្ងោបងប្អូនមកក្របបាទនេះទេពកຸນបាយវិតិចមែនដែរផ្ទុយទៅវិញក្របខ្នោញ៉ាំល្អមែនទែនក្របខ្នោក៏ដោយស្តែកដីក៏ដោយញ៉ាំល្អមែនទែនបងប្អូនញ៉ាំណាស់បងប្អូនណាញ៉ាំបន្តែគ្រប់យ៉ាងកុំញ៉ាំច្រើនពេក ញ៉ាំម្ដងមួយសព្រីលពីរសព្រីលក៏បានតាំងតៃញ៉ាំរាល់ថ្ងៃលក្ខណៈដូចអសុទ្ធណាបងប្អូនណាកោកពលឹមឡើងឆុងទឹកខ្មុំតិចមួយទឹកអូនអូនថឹកមកកាវទឹកខ្មុំមានវីតាមីន E ណាបងប្អូនឆាយវីតាមីន E នេះមានបញ្ហារឿងរលាកថ្លើមក្រឹងថ្លើមញ៉ាំពួកតែទឹកខ្មុំឆុងទឹកអូនអូនក៏ជួយបានព្រោះទឹកខ្មុំមានសារជាតិល្អមែនទែនវាជួយឌីតុកលាងសម្អាតជាតិពុលណាបងប្អូនណា លៀងសម្អាតជាតិពលមិនថាចិត្តក៏ដោយមិនថារាងកាយក៏ដោយជាពិសេសខ្លើមបើសិនតាអត់នេះសពដាក់ដាក់ក្រៅឆ្មាបានអត់ល្អណាបងប្អូនណាល្អមែនទែនដូច្នោះហើយអ្នកណាមមានទឹកខ្មុំក៏ឆុងផឹកតែខ្ញុំសួរខ្ញុំថានេះស្រុកខ្មែររត់ទឹកខ្មុំคลែងរូបពិតប្រកបពិបាករੋស្រុកថៃទឹកខ្មុំមានច្រើនមែនទែនតែខ្ញុំចង់ប្រាប់ថាខ្មុំទឹកខ្មុំនៅលក់តាមហាងនៅស្រុកថៃនេះភ ieck ច្រើនមានតែខ្មុំចិញ្ចឹមស្រុកថៃគេចិញ្ចឹមអស់ហើយបងប្អូនក្តាមស្រែគេក៏ចិញ្ច ក្រប់យ៉ាងចិ້ມទាំងអស់ស្បែកទឹកខ្មុំគេក៏ចិ້ມដូចនេះស្រុកខタイទឹកខ្មុំច្រើនមែនតចាំបានកបព្រឹកប៉ុន្តែបើអត់ចិនមានទឹកខ្មុំងាយងាយបងប្អូនញ៉ាំផ្លែជែកមួយដាក់ទឹកអូនអូនចប់ជាប ндай ណាបងប្អូនណាគឺក្រប់យ៉ាងអត់ធេតតឹងនឹងរបស់ខាងក្រៅបងប្អូនតេតតឹងនឹងក្លែងនេះតេតតឹងក្លែងនេះដូចនេះញ៉ាំទឹកធម្មតាញ៉ាំជែកជែកនំវ៉ាជែកងវងល្អទាំងអស់ ញ៉ាំគឺអាហារដែលយើងនៅជីវិតផ្ទះយើងឲ្យល្អទាំងអស់បងប្អូនមិនបាច់ចាំតរោផលិតផលឆ្ឆាយឆ្ឆាយទេសំខាន់ចិត្តយើងត្រូវតែល្អណាបងប្អូនណាពេលយើងញ៉ៃពេលយើងគិតមុនចូលគេងសរសើរខ្លួនឯងញ៉ៃតែមួយម៉ាត់ទេញ៉ាំសុខភាពល្អញ៉ាំសំឡេងល្អញ៉ាំជោគជ័យញ៉ៃតែប៉ណ្ណឹងបងប្អូនយើងញ៉ៃរាល់ថ្ងៃរាល់ថ្ងៃពាក្យសំដីល្អល្អវាបញ្ជូនទៅ subconscious ពាក្យភាសាខ្មែរខ្ញុំនឹកអត់ឃើញបងប្អូន subconscious ពាក្យភាសាថៃគាត់ចិត្តតែសํานึก ដូចនេះអ្នកណាមានកូនកាត់មានកូនអាសាឈឺគុំនិយាយទៅអ្នកកូនខ្ញុំឈឺខ្លាំងណាអាសាឈឺកូនខ្ញុំលឹបណាកូនខ្ញុំរឹងណាកូនខ្ញុំបបាក់បរៀនណាកូនខ្ញុំកាត់ជំងឺអូទីសឹមห้ามណាចាខ្ញុំសូមเตือนមួយយ៉ាងห้ามដាច់ខាតគុំនិយាយពាក្យនេះជាពិសេសហាននិយាយក៏លុព្រោះបើយើងនិយាយปึ๊บវាដូចយើងដាក់ប្រដាសាកូនអញ្ចឹងខ្ញុំសូមเตือนណាចាห้ามនិយាយហើយគុំទៅនិយាយប្រាប់អ្នកដទៃគឺគុំห้ามនិយាយរឿងតាក់តូវក្នុងជំងឺគ្រូសាយើងក្នុងផ្ទះ គុំដើរនិយាយប្រាប់គេអ្នកតន្ត្រីណាបងប្អូនអត់ល្អស្រុកថៃប្រកណ្ណណាបងប្អូនគុំនិយាយគុំអត់ចាំបាច់អឺហែកពោះឲ្យក្អែកមើលណាបងប្អូនរឿងរបស់យើងយើងទៅ킵 secret បំផុតដូច្នេះហើយហាមនិយាយពាក្យអវិជ្ជមានយើងញ៉ាំរបស់បាច់ចាំថ្លៃណាបងប្អូនណាតែសំខាន់យកសតដែលល្អបំផុតណាបងប្អូនបើលឺថ្ងៃទឹកទឹកសតធម្មតាទឹកធម្មតា បត្រានសម្រាប់គ្រប់ក្រាន់អានសភៅអង្គុយសមាធិការសមាធិបងប្អូនអ្នកខ្លះអូនេះខ្ញុំអត់ចង់សមាធិព្រោះខ្ញុំអត់ចេះធ្វើបងប្អូនណាការសមាធិគឺការផ្ដោតទៅលើអ្វីមួយយ៉ាងយូរយ៉ាងហោចណាស់10នាទីដូចជាយើងអង្គុយមកកន្លែងឬយើងទៅលើឡានក៏ដោយយើងរលឹកពុទ្ធោពុទ្ធោអឧទោសតខ្ញុំការศาสនាពុទ្ធរលឹកពុទ្ធោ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 បើសិនជាយើងអូនេះពុទ្ធោបរាយើង សតទោះទោះកបានដូចញុំពេលញុំធ្វើដំណើរឆ្ងាយញុំសោតឥតិបិសោប៉ះថ្ងៃណាប៉ះពេលណាអាយុ4 500ចប់តម្រុំដល់គោដៅអ្នកជិត1000ចប់ព្រោះឲ្យយើងសោតឡើងលេញបងប្អូនការសោតនេះវាធ្វើឲ្យយើងដោតយល់ហ៎បងប្អូនណាដូចជាថ្ងៃនេះញុំសូមឲ្យមើលភ័យញុំសិភើមកឲ្យសិភើបងប្អូនឆ្លឡាញមួយណាយកមួយនឹងយកមកអានពេលបងប្អូននៅម្នាក់ឯងណាញុំសូមឲ្យអានអានសិភើលឺៗណាចាព្រោះការអានជាពិសេសដូចជាសិភើ ខ្ញុំចំប្រាប់បងប្អូនអ ндай អ ндай ហេតុឲ្យខ្ញុំនិយាយរឿងសុចិពុលិសុចិពុលិពេលស្ដាប់បងប្អូនការស្ដាប់ហ្វេចដូចទឹកហូរពីខាងលើត្រូវថ្មការស្ដាប់ដូចទឹកហូរពីខាងលើត្រូវថ្មវាអត់ជ្រាបបងប្អូនវាប៉ះទឹកហើយវាក៏រួចផុតហើយវាក៏ស្ងួតអ ндай នោះបាទនេះថាការស្ដាប់នេះវាធ្វើឲ្យយើងដឹងប៉ុន្តែអត់ធ្វើយើងចាំបងប្អូនតែផ្ទុយទៅវិញការអានណាបងប្អូនការអាននេះ viat ដូចដីត្រូវទឹកដីបើសិនជាត្រូវទឹកត្រូវទឹករងថ្ងៃរងឯងដីគ្មានជីវជាតិដាក់ស្អីក៏ដោះបងប្អូនដាក់ជីចាក់ដាក់ជីដាក់អីដីដោះលីងដូចនេះការអានខ្ញុំប្រៀបដូចថាការអានដូចដីត្រូវទឹកណាបងប្អូនណាចំណែកការស្ដាប់វាជារឿងល្អបងប្អូនតែស្ដាប់នេះវាវាដូចថ្មត្រូវទឹកបងប្អូនវាអត់ជ្រាបខ្ញុំប្រៀបធៀបខ្ញុំប្រៀបធៀបមនុស្សយើងដូចដែលខ្ញុំជួបហ៎បងប្អូនណាខ្វាច់ថ្មដី ខ្ញុំជួបច្រើនខ្ញុំជួបថ្មនេះច្រើនមែនតេខ្ញុំជួបខ្សាច់ច្រើនមែនតេតែបើសិនជាខ្ញុំមានបើសិនជាខ្ញុំជួបមនុស្ស20នាក់នេះក្នុងចំណោម20នាក់ឯងមានដីតែ3 4នាក់ខ្ញុំក៏មានតនភិបហើយខ្ញុំអាចខ្វល់16នាក់ទៀតដែលកាត់ជាថ្មឬដកឬឬខ្សាច់ឯងព្រោះយ៉ាងហើយណាដីនេះនឹងសាងប្រយោជន៍ដល់ជីវជាតិដល់រកជាតិផ្សេងផ្សេងដូច្នេះហើយខ្ញុំថាបងប្អូនអ្នកណាធ្វើការមិនថាជួយដូរអីក៏ដោយគុំគាត់តែខ្លួនចាស់ហើយបងប្អូន ទៅបណ្ណាគាររទិញសភើណាដែលជួយចិត្តតាញឹមសូមណែនាំបងប្អូនអានសភើធัวព្រោះអីតាសភើធัวនេះបើសិនជាព្រះបើសិនជាលោកសសេរនេះគួរឲ្យធុញញឹមសូមនិយាយតាមត្រង់ធัวលោកស្រុកខ្មែរគាត់សសេរតាពាកបាលីអូគ្រាន់តែចាប់ពឹបជួបបាលីទៅលេងត្រួយបដ ாய் បបាដូចនេះហើយនេះស្រុកថៃមានសភើគេហៅចិត្តវិជាបងប្អូនចិត្តវិជាស្រុកថៃភាសាគេមានគេអាប់អាប់គឺគេបានន័យថាយកយក យោពាក្យធររបស់ព្រះព្រះសាស្តាព្រះបរមសាស្តាយោមកយោមកលាយទៅធ្វើឲ្យយើងអានទៅមានអារម្មណ៍ថាវាវាងាយយល់ហើយស្រួលទៅវាជ្រាបងាយបាត់បลายដូចនេះហើយនេះការអានសុភ័ព្ភល្អណាស់បងប្អូនណាតែយោសុភ័ព្ភណាស់ដែលគ្រុំជុលចិត្តយោសុភ័ព្ភដែលគ្រុំជុលចិត្តសុភ័ព្ភមកក្បាលបងប្អូនអានម្ដងវាដូចទឹកវាដូចទឹកដូចថ្មព្រឹងទឹកបងប្អូនអានច្រើនដង ការអានមិនថាមើលគុនក៏ដោយមិនខារមើលរឿងក៏ដោយយើងមើលម្ដង feeling ផ្សេងមើលលើកទី2 feeling ផ្សេងសព្វដូចគ្នាពេលបងប្អូនអានណាបងប្អូនហាត់អានលឺលឺបងប្អូនពេលនៅម្នាក់ឯងឬយើងនៅកន្លែងណាដែលការអាននេះវាធ្វើយើងផ្ដោតដើម្បីអីដើម្បីកុំឲ្យចិត្តយើងល្ពឹះបងប្អូនចិត្តយើងដូចស្វាចាំបានណាបងប្អូនចិត្តយើងដូចស្វាតើការអាននេះវាធ្វើយើងហ្វឹកស្វាបានណាបងប្អូនអ្នកដែលមានបញ្ហារឿងផ្លូវចិត្តបើដោយសារអី ដោយសារតែគាត់ប្រើរៀងកាយឬប្រើចិត្តយូរទៅទោះចិត្តក៏ល្ពឹះដល់ពេលល្ពឹះទៅលែងស្ដាប់តើគឺដោយខ្លួនខ្មែងហ្នឹងបងប្អូនដូចខ្លួនខ្លួនខ្មែងរឹងរូសដូច្នេះហើយនេះអ្នកណាមានជំងឺផ្លូវចិត្តខ្ញុំសូមហាមថាកុំតែងឆ្នាំលៀបដេះផ្ដាស់ទី2បើសិនជាអ្នកជួបឯកទេសត្រឹមត្រូវឱ្យអនុវត្តបងប្អូនអាចជួយបានប៉ុន្តែវិធីសាស្ត្រដែលព្យាបាលអ្នកជំងឺចិត្តសាស្ត្រមានតែមួយទេបងប្អូនបញ្ញាបញ្ញាកើតមកពីការស្វាហ្វស្វែងសិក្សាយល់ដឹងលើខ្លួនឯងណាបងប្អូនណា ការអានស្ដាប់សពថ្ងៃហ្នឹងបងប្អូននៅតាម YouTube នេះខ្ញុំឃើញលោកស្រុកខ្មែរគាត់មានคลิปវីដេអូคลิปវីដេអូច្រើនមែនតេនល្អៗច្រើនមែនតើដូចខ្ញុំនិយាយទៅដដែលៗការអានដោយថ្មត្រូវទឹកมันអាចជួយយើងបានទាំងអស់ឯបងប្អូនតែការការស្ដាប់អ្នកទៅការអាននេះសំខាន់ណាបងប្អូនណាអះដូច្នេះហើយចិត្តយើងល្អកាយយើងក៏ល្អចិត្តជាចង្វាយបងប្អូនណា អ <US> ្នកអ្នកដែលមានបัญហារឿងឆ្អឹងស្ពោតគំ pleit ណាចាស់ញ៉ាំធំការជោមរាល់ថ្ងៃក្រ ாய் បាយព្រឹកបន្ទាប់មកអ្នកដានដែលចូលវ័យ menopause ហើយទៅពិនិត្យសុខភាពលទ្ធផលចេញមកការពិនិត្យសុខភាពហ្នឹងបងប្អូនសម្រាប់មនុស្សចាស់មនុស្សចាស់ហ្នឹងបានន័យថា40នេះ តាមមន្តីពេទ្យគេតែងតែណែនាំឲ្យយើងថត់មើលដងស្តេឆ្អឹងបើសិនជាដងស្តេឆ្អឹងចេញមកពណ៌លឿងវាមានពណ៌ខៀវពណ៌លឿងពណ៌ក្រហមបើសិនជាពណ៌ខៀវគឺប្រកកដីបងប្អូនណាតែទោះបីជាយ៉ាងណាក៏ដោយបើសិនជាពណ៌ខៀវលក្ខណៈកម្រិតទៀតអ្នកឯងត្រូវញ៉ាំផ្លាមកាចូលបណ្ដោយតិញកលែងណាក៏ដោយម៉ាក់ណាក៏ដោយតិញញ៉ាំណាបងប្អូនណាមួយថ្ងៃមួយគ្រាប់ក្រោយបាយព្រឹកហើយបើសិនជាវាចូលលក្ខណៈលឿងជួបលោកគ្រូពេទ្យ គេច naà... no ្រើនក៏ជ <t dietary tical grammar> ួយឯកទេសខ yeah. ារ again... អ so, េន yeah. ដូក្រ ਾਈ នស enter អានឹងគឺឯកទេសខាងជំនាញរឿងអរម៉ូនហើយគេឲ្យថ្នាំជំនួយឆ្អឹងភិកច្រើនណាបងប្អូនអានេះខ្ញុំយកមកប្រាប់បណ្ដោយគេឲ្យថ្នាំវីតាមីន D 20000 IU ពេលយើងទិញថ្នាំការជោមយើងក៏មើលតារម៉ាកហើយយើងក៏មើលថានេះការជោមយើងត្រូវមើលផងថាក្នុងថ្នាំហ្នឹងមានអីខ្លះអ្នកខ្លះមានថ្នាំការជោម1000មីលីក្រាមអ្នកខ្លះមានវិវិនកម្រិតរបស់វាបងប្អូនតែទូបីជាយ៉ាងណាក៏ដោយថ្នាំការជោមញ៉ាំឲ្យគ្រាប់ តែក្នុងចំណោមនេះមាន្នាំកាល់ស្យូមកម្រិតប្រមាណអ្នកខ្លះ600 IU 600 IU នេះគឺសម្រាប់មនុស្សទូទៅបងប្អូនណាតែអ្នកដែលមានបញ្ហារឿងឈើង Spout ហើយនេះគួរញ៉ាំ20000 IU ចាប់ដើមទៅ2គ្រាប់រាល់សប្ដា2គ្រាប់រាល់សប្ដានោះបានន័យថាឧទាហរណ៍ថាញ៉ាំញ៉ាំឈើង Spout ញ៉ាំម្ដងពីរគ្រាប់ក្រោយបាយព្រឹកឧទញ៉ាំក្រោយក្រោយបាយក៏បានមុនបាយក៏បានតែព្យាយាមញ៉ាំណែនាំឲ្យញ៉ាំអឺក្រោយបាយចោះដើម្បីជ្រៀបបានល្អណាបងប្អូនណា អូតើយើងញ៉ាំថ្ងៃច័ន្ទយើងក៏ញ៉ាំរាល់ថ្ងៃច័ន្ទបងប្អូនប៉ុន្តែការដែលញ៉ាំអត់ចង់ណែនាំឆ្នាំព្រោះអីដូចញុំនិយាយមិនដដែលដែរគឺដូចកបិតមុខ2បងប្អូនប៉ុន្តែដូចជាឆ្នាំវីតាមីនឬវីតាមីន D នេះអត់ប៉ះពាល់ញ៉ាំម្នាក៏បានតែញ៉ាំស้มណាចា20000 IU មើលថងថាកម្រិតវាប្រហែលមីលីក្រាម20000 IU ញ៉ាំបើសិនជាអ្នកពុកខ្លាំងគឺម្ដង3គ្រាប់បើសិនជាអ្នកធម្មតារកគណៈ Sport នេះអានេះ2គ្រាប់ កបផ្សំនឹងវីតាមីន D ហើយត្រូវញ៉ាំទឹកឲ្យច្រើនច្រើនដើម្បីរៀបកាយជ្រាបឲ្យកុំពេកហាត់ប្រាណណាចា៎វិធីហាត់ប្រាណសម្រាប់មនុស្សដែលស្អឹងស្ពតនេះទី1គឺហែលទឹកហែលទឹកបានល្អតែបើមានហែលទឹកយូកាយូកានេះគឺ the best ណាចា៎ល្អមែនទែនព្រោះការលេងយូកានេះវាដូចយើងຝឹកសមាធិធងណាបងប្អូនបន្ទាប់មកគឺដើរបងបាល់ឬលើករបស់ធ្ងន់ពួកលើក dumbbell ប៉ុន្តែទោះបីយ៉ាងណាក៏ដោយចាប់ដើមធ្វើលក្ខណៈស្រាលស្រាលមុនណាបងប្អូនណាកុំលើកអាធ បើសិនជាអ្នកណានៅជិតក្លឹបក៏ទៅហាត់ប្រាណនៅក្លឹបល្អតែក្នុងអំឡុងពេលនេះខ្ញុំមិនណែនាំទេបងប្អូនណាព្រោះថាវាមានកូវីដយើងអត់ដឹងថាទុកចិត្តអ្នកណាបានទេស្រុកថៃអត់ទាន់ប្រកាសបើកជាផ្លូវការណាបងប្អូនស្រុកថៃអត់ទាន់ប្រកាសច្រកបើកច្រកព្រំដែនទេស្ថានភាពអត់ច្បាស់លាស់ព្រោះអីឥណ្ឌានេះកាក់អ្នកកាតជំងឺកូវីដឆ្លងកូវីដការឡើងរាល់ថ្ងៃបង់ក្លាដែសនេះជាម្សែណណាបងប្អូន ជិនន kind of េះកើតអ្នកកើតថ្មីក៏ច្រើនកូរ៉េក៏មានរុស្ស៊ីគឺមហាច្រើនដូច្នោះហើយពិតមែនតែតួលេខស្រុកไทยឲ្យមានកើនឡើងប៉ុន្តែករណីនានាប្រទេសណាបងប្អូនគេខ្លាចជំងឺវាចូលមកប្រជាជនគេមិនយល់មិនយល់ស្របក្នុងការឲ្យឲ្យរត់នេះបើឲ្យជំនបរទេសចូលមកគេខ្លាចឆ្លងណាបងប្អូនគេខ្លាចឆ្លងហើយវ៉ាក់សាំងហ៎បងប្អូនវ៉ាក់សាំងកូវីដនេះគេ1តេស្ត1ស្វាខែ8 ឥឡូវតាប់ខែ6បងប្អូនណាគេចេះស្វាខែ8តែអាចយោមកប្រោជាផ្លូវកាអាចទៅកាឆ្នាំក្រោយម្លោះហើយនេះវិធីទៅលោបំផុតបងប្អូនទៅប្រុងប្រយ័តញោមអពីវនេះនដនដឡើយបងប្អូនណាពាក់ម៉ាស់ទៅណាមកណាពាក់ម៉ាស់ស្រុកខ្មែរយើងទោះបីជាមិនមានកូវីដគឺគួរតែពាក់ម៉ាស់ព្រោះស្រុកយើងដីហុយស្រុកយើងនេះជាបរិច្រើនណាហើយស្រុកយើងអ្នកការ្បីច្រើនញោមសូមប្រាប់ឲ្យហៅថាអ្នកការ្បីច្រើនប៉ុន្តែគាត់អាចដឹងខ្លួន អ្នកខ្លះជួអកកើតតែអ្នកនៅជួវិញគាត់អកកើតដូច្នេះបងប្អូនត្រូវពាក់ម៉ាស់ឲ្យជានិស័យណាចាព្យាយាមលាងដៃលាងដៃឲ្យស្អាតមុនញ៉ាំអាហារតលែតរលាងឲ្យស្អាតអអាចត្រាប់ចូលមួយរឿងសាច់រឿងយើងវិញដូច្នេះអ្នកណាកើតជំងឺឈើងស្ពតឬចូលវ័យ menopause នេះញ៉ាំថ្នាំបណ្ដោយញ៉ាំមិនហើយអីទេបងប្អូនកាពីព្រោះសំបីតម្រិទ្ធភក្តម៉ែខ្ញុំក៏ដោយគាត់កើតគាត់តរនត្រី គាត់ងាកឈឺងាកនេះឈឺដូច្នេះកុំអោយឈឺដល់តំណាកាលនឹងណាបងប្អូនណារូបភាពឈើង sport ខ្ញុំបានបង្ហោះលើគេហហតំព័រខ្ញុំឲ្យដើម្បីបងប្អូនមើលថានេះបុកមាត់វាយ៉ាងម៉េចមនុស្សយើងណាបងប្អូនឧទោសថាខ្ញុំចោះដើមឡាយឧទោសថាខ្ញុំជាមនុស្សកម្ពុជា180ឧទោសដាក់ឈើងខ្នងខ្ញុំអញ្ចេះបងប្អូនប៉ន្តែទៅពេលខ្ញុំអាយុកាន់តែច្រើនសិនពេទពេលយើងទៅវោះកម្ពុជាកម្ពុជានឹងស្រុតអានេះគឺឈើងខ្ញុំ sport បងប្អូនឈើងយើងចាប់ដើមស្រុតបន្ទាប់មកឈើងខ្ញុំកោងលក្ខណៈអញ្ អានិគឹអីបញ្ជាក់តែមនុស្សយើងនៅ ндай បងប្អូនគុំថាលហើយខ្ញុំគ្រប់គ្រប់គ្នាសូម្បីតែម៉ែឪយើងក៏បានសង្កេតមើលម៉ែឪយើងដើមលែងអីខ្ពស់ជាងយើងក៏តាមតែចាស់កាន់តែធៀបកាន់តែចាស់កាន់តែធៀបអានិគឹគឺបញ្ហាជំងឺស្ពូតទេបងប្អូនណាដូច្នេះអ្នកដែលហាត់ប្រាណជាប្រចាំມັນព្រឹមតែមិនឈឺចង្កេះមិនឈឺចង្កងសុខភាពល្អស្អាតស្អាតអារម្មណ៍ល្អបញ្ហាជំងឺស្ពូតมันអាចមកឈានដល់អ្នកបានទេគឺ វិញដូចយើងពាក់លាវអាអងបងប្អូនបើយើងពាក់ប្រើមួយវាប្រើទាំងអស់បើយើងពាក់ខោវាខោទាំងអស់ដូច្នេះហើយខ្ញុំសង្ឃឹមថាសាររបស់ខ្ញុំនេះនឹងកាត់បាយដល់បងប្អូនខ្ញុំចង់បងប្អូនស្ដាប់ហើយគិតស្ដាប់ហើយគុំពេកអានថ្ងៃនេះបានសសៃទេព្រោះថាខ្ញុំ live តែខ្ញុំសង្ឃឹមថាខ្ញុំបញ្យល់បោះបាយមែនទែនអ្នកណាមានចាស់ចាស់ទេញកាសចូលមកគាត់ញ៉ាំឲ្យពេលនេះហើយណែនាំមកកាត់ហាត់ប្រានអាចទៅដើរទៅដើរមកក៏បានសូមមួយថ្ងៃកន្លះម៉ោងទៅមួយម៉ោង ជួយបានបងប្អូនចិត្តល្អរៀងកាយនឹងរឹងមាំដល់ខ្លួនឯងអះអានេះខ្ញុំនិយាយពីរឿងឆ្អឹងណាបងប្អូនណាតាមបិទថ្ងៃនេះខ្ញុំចង់មកនិយាយរឿងបញ្ហារឿងដំទ្រូងសំខាន់មែនទែនព្រោះថាកតាដែលធ្វើឲ្យមនុស្សស្រីយើងកាត់ជំងឺមហារីកមានពីរកលែងគឺមាត់ស្បូននិងដំទ្រូងដើមឡាយកន្លងមកខ្ញុំនិយាយរឿងមាត់ស្បូនហើយអ្នកណាចាក់វាក់សាំងការពារមហារីកមាត់ស្បូនកុំអាងលឺឆ្នាំណាចាទោះបីជាយ៉ាងណាក៏ដោយការចាក់វាក់សាំងការពារមហារីកមាត់ស្បូននេះវាធ្វើយើងកក់ក្ដៅក៏ប៉ុន្តែ លើលោកនេះអាចមានអណាតធានា100%ថាឆ្នាំវស្សាកាទីមហារីម៉ាត់ស្បូនអាចធានាជួយយើងបាន100%វាជួយយើងបានតែប្រហែល90ទៅ95%តាមដែលញោមដឹងណាបងប្អូនណាតែມັນ100%យើងអាចទៅចែកដอนក្នុងចំណោម5%ក៏បានម្លោះហើយអ្នកណាមានកូនមានកូនហើយចាប់ពីអាយុ35ឡើងទៅញោមសូមណែនាំកថា35ឡើងទៅទីមួយគឺបរិសុទ្ធសុខភាពជាប្រចាំការបរិសុទ្ធសុខភាពជាប្រចាំវាមានមើលកោសិកាមារីម៉ាត់ស្បូននិងជាតិដំទ្រងមនុស្សស្រីយើងណាបងប្អូន អ្នកណាចាប់ពីអាយុ35ឡើងទៅគួរប៉និតសុខភាពជាប្រចាំយ៉ាងហើយណាមួយឆ្នាំម្ដងយ៉ាងយូរបំផុត2ឆ្នាំម្ដងជាពិសេសរឿងគៀតតន្ត្រូងខ្ញុំសូមប្រាប់អានេះខ្ញុំសូមប្រាប់ជាចំណេះដឹងឲ្យជាប៉ុនមនស្រីដែលអាយុតិចជាង35ឲ្យមានដុំនៅលើតន្ត្រូងហ៎បងប្អូនមិនបាច់ភ័យណាបងប្អូនណាភិកច្រើនវាជិះថងទឹកភិកច្រើនវាជិះថងទឹកតែទោះបីជាយ៉ាងណាក៏ដោយគិះខ្លះហ៎បងប្អូន ពីខ្លះវាជាលក្ខណៈដូចអក់មូនដូចខ្ញុំបើសិនជាចិត្តមករដូវវាឡើងដើមទ្រូងរបស់ស្រីគ្រប់គ្នាបងប្អូនវាឡើងបើសិនជាវាឡើងហើយវាអស់រដូវវាស្រអាននេះបងប្អូនមិនបាច់ព្រៃចប់អានេះវាជារឿងធម្មតាចាស់វាជារឿងធម្មតាតែផ្ទុយទៅវិញបើសិនជាយើងអស់រដូវហើយវាដុំវាធំវានៅតែវានៅលក្ខណៈទៅកន្លែងចំណុចណាមួយនេះអានេះបងប្អូនត្រូវតែទៅជួបពេទ្យណាបងប្អូនណាទៅជួបឯកទេសខាំង ब्रेस्ट គឺខាំងដើមទ្រូងព្រោះថាបើសិនជាយើងទៀតជាងអាយុ35ទៀត ពេទ្យដែលអរនឹងណែនាំឲ្យយើងអេកូតែម្យ៉ាងនេះអត់ចាំបាច់ធ្វើមេម៉ូក្រាមមកបងប្អូនណាអត់ចាំបាច់គៀបព្រោះថាការគៀបមេម៉ូក្រាមเนี่ยវាមានកាំរស្មី x វាអល្អសម្រាប់មនុស្សដែលគៀបជាងអាយុ35ពេទ្យដែលអរនឹងណែនាំឲ្យយើងអេកូបានទេការអេកូដើម្បីមើលថាវាជាដុំសាច់ឬវាជាវាជាគិះបើសិនជាគិះបងប្អូនពាក្យថាគិះវាជាភាសាបារាំងពាក្យថាគិះគឺភាសាបារាំងណាបងប្អូនតែភាសាខ្មែរយើង បារបាំងเนาะពេលភីចានបារបាំងគីសភាសាអង់គ្លេសហៅ sis sis គឺថងទឹកហ្នឹងបងប្អូនថងទឹកអត់មានឯគួរខ្លាចបងប្អូនអាខ្ញុំណែនាំទៅបងប្អូនមួយទឹកអាមួយទឹកឲ្យលើកដៃឲ្យសារស្ទៀបមើលនេះដាក់ដៃស្ទៀបមើលថាកន្លែងមានចំណុចណាមានដុំអត់បើសិនជាចំណុចណាមានដុំខុសប្រកដីគឺបានន័យថាក្រោយពីមករដឺវានៅតែខុសប្រកដីនេះជួបពេទពេទនឹងអេកូបើសិនជាវាថងទឹកបងប្អូនបាក់ចាំធ្វើអីទាំងអស់ អត់ចាំបាច់ធ្វើទាំងអស់បងប្អូនអត់គ្រោះថ្នាក់ហើយក៏មិនអាចវាផ្តល់កាត់ជាមហារីក100%ណាបងប្អូនណាក៏ប៉ុន្តែបើសិនជាលក្ខណៈធំខ្លាំងអ្នកខ្លះធំខ្លាំងមែនទេគឺបានន័យថាគឺអត់មុនមិនយើងវាដូចគ្នាប៉ិអត់បងប្អូនបើសិនជាធំខ្លាំងធំណាគ្រូពេទ្យអេកូឃើញឧទាហរណ៍យើងទីអត្តន័តដតទៅគ្រូពេទ្យនឹងចាក់អឺយកមជ្ឈុលចាក់ពឹបបូមទឹកចូលចេញឲ្យចប់6ខែតាមដានមើលម្ដងទៀតថាវានឹងធ្លាប់មកវិញអត់ណាបងប្អូនណាតែនឹងឯង echo តាមដើមម្ដងទៀតគឺ6ខែអ្នកពេទ្យខ្លះណែនាំ3ខែពេទ្យខ្លះណែនាំ6ខែតើបុត3ខែដល់6ខែសើខុសគ្នាម៉ានេះបងប្អូនតែខ្ញុំគាត់ណតែចង់ប្រាប់ឲ្យបងប្អូនសុខចិត្តព្រោះស្រុកខ្មែរយើងខ្លាចមហារីកដើមទ្រូងមែនទេខ្ញុំខ្ញុំយល់ប៉ុន្តែខ្ញុំគាត់ណចង់ប្រាប់ថាជំងឺដោយខ្មោចបងប្អូនមនុស្សយើងឆ្លែកខ្មោចតែពេលយើងស្កល់ខ្មោចហ្នឹងយើងខ្លាចមនុស្សដូចគ្នាដូច្នេះហើយខ្ញុំសង្ឃឹមថាបងប្អូនស្កល់ខ្មោចហ៎ណាគីសថងទឹកក៏មាននេះ សម្រាប់មនុស្សស្រីចាប់ពី35ចុះក្រោមមកមានគីសថងទឹកមិនបាច់ភ័យអាបន្តមកបើសិនជាយើងអេកូមកឃើញលក្ខណៈដុំស្អាតអានេះគួរខ្លាចណាបងប្អូនណាបើសិនជាលក្ខណៈជា mass អាគ្រុបពេតនឹងណែនន់តាពត់ mass វាមានលក្ខណៈច្រានបែបបងប្អូនបើសិនជាមូលមូលប៉ះនេះតែឃើញ frame ច្បាស់ស្អាតធម្មតាលោកគ្រូពេទ្យក៏ណែនន់ថា6ខែតាមដែរម្ដងប៉ុន្តែបើសិនជា frame វាអត់ច្បាស់ វាដូចវាដូចស្នាមស្នាមជាប់ហ្នឹងបងប្អូនបើ frame គឺក្រត់វាច្បាស់លក្ខណៈអឺអានេះអានេះគួរខ្លាចវាអាចទៅ sale កាច់ក៏បានវាអាចទៅវាអាចជាសាច់កាច់ក៏បានដូច្នេះបើសិនជាលោកគ្រូពេទ្យអេកូមើលឃើញហើយ frame វាអត់ច្បាស់លោកគ្រូពេទ្យណែនាំឲ្យយើងធ្វើ biopsy biopsy គឺការចោះហ្នឹងបងប្អូនណាចោះឲ្យវាសាច់ទៅវិភាគមើលបើសិនជាគេណែនាំមកបងប្អូនគំខ្លាចអត់ឈឺអត់ឈឺវាអាចតែឈឺដូចយើងចាក់មチュលហ្នឹងប៉ុន្តែគឺបានន័យថា ဒီအက်ဒမင်အီကုខ្លាចលើគ្រုပတ်ពេတ်គេတိုင်းညច ክ နှမ်းစပឹកឲ្យយើងផងအီကုໃຫ້ចောက်មើលទ្ធផលមួយសប្តាហ៍ថាសាច់កាយឬសាច់ស្လូនបើមិនជិសាច់ស្လូនបងប្អូនគ្រតាមដាន6ខែម្ដងណាចាគុំបង្ငុយកន្តើយញឹមសិន6ខែតាមដានម្ដងតែទុបបីជាយ៉ាងណាក៏ដោយពេលងុយទឹកក៏លึกដៃស្ទៀបមើថាមានដុំចំណុចណាវាមានការប្រែប្រួលអត់មានចំណុចណាប្រែប្រួលអត់បើមិនជិមានការប្រែប្រួលក៏ជួបពេတ်6ខែម្ដងណាចា ហើយបើសិនជាលក្ខត្តផលចេញមកនេះវាជាសាច់កាចលោកគ្រូពេទ្យក៏ត្រូវមើលថំថាវាជាសាច់កាត់សាច់កម្រិតណាព្រោះថាបើសិនជាវាសាច់ធម្មតាបងប្អូនលោកគ្រូពេទ្យនឹងណែនាំវាកាត់ការវាកាត់និយាយទៅពាក្យវាកាត់គួរឲ្យខ្លាចតែតាមពិតវាលក្ខណៈដូចយើងឆ្កៀលយូរចេញហ្នឹងបងប្អូនឧទាហរណ៍ថាដុំសាច់ក៏ប៉ុណ្្នេះតែតើតែពេលគេវាកាវាប៉ុណ្្នេះដើម្បីអីដើម្បីយកអាអាកាសិកាចិត្តចិត្តយូរចេញមកគេយូរចេញអាវាកាត់ហើយគេមកយកបងប្អូនមន្តីពេទ្យខ្ញុំគេមកយក មិនទីពេលខ្លះបាច់កេងហើយទៅទៀតជិះវាកុំឲ្យត្រដឹកមួយអាទិត្យទៅនឹងជាបែរហើយសម្រាប់អ្នកខ្លះជិះមកសាច់កាចបងប្អូនណាបើសិនលទ្ធផលអាយុតិចតិចមនុស្សមនុស្សភិកច្រើនអ្នកកើតមហារិមហារិដាំទ្រូងគេច្រើនអត់ដែរមានណាមានអាយុតិចបងប្អូនភិកច្រើនក៏អាយុច្រើនដូចជា50ឡើងទៅអានេះកើតខ្ញុំឃើញតួលេខមានតែមនុស្សចាស់ណាបងប្អូនអត់ស្អីមានខ្មែងគឺខ្មែងតិចមែនទែនប៉ុន្តែជឿខ្ញុំចាស់ថា បងសិនជិបបងប្អូនអ្នកណាស្ដាប់ឃ្លីបខ្ញុំកន្លងមកនេះអត់ឈឺបងប្អូនអត់មានអីឈឺទេបងប្អូនចិត្តក៏ល្អចិត្តល្អហើយទង្វើក៏ល្អជីវិតក៏មានសក្តីសុខបងសិនជិះលັດទៅផោចេញមកចែកកាយគ្រប់យ៉ាងកែបានណាបងប្អូនណាមិនមាននឹងទៅចែកកាយហើយយើងស្លាប់ស្អាតទេណាបងប្អូនគ្រប់យ៉ាងកែបានហើយព្យាបាលបានតែសំខាន់យើងត្រូវនិយាយល្អញុំសុខភាពល្អញុំសុខភាពល្អប្រព្រឹត្តជំងឺដែលកើតឡើងមកលឿយើងក៏ដោយកើតមកលឿគ្រួសារយើងក៏ដោយ កិច្ចលមកដើម្បីテសយើងដើម្បីテសសមត្ថភាពយើងテសតាំងសមត្ថភាពផ្លូវកាយនិងផ្លូវចិត្តជាពិសេសគឺផ្លូវចិត្តថាយើងទៅសູ້បានបណ្ណាវិញដោយគូវីដបងប្អូនគូវីដកាត់ឡើងលើលោកនេះដើម្បីអីជំរុញមនុស្សជំរុញមនុស្សខ្ញុំនិយាយថាមនុស្សហ្នឹងបងប្អូនណាមែនមនុស្សទេជំរុញមនុស្សទី2មកដាស់តឿនឲ្យមនុស្សយល់ដឹងពីធម្មជាតិឲ្យថ្នមធម្មជាតិឲ្យស្រឡាញ់ធម្មជាតិឲ្យមានក្តីមេត្តាទៅលើសត្វប្រសັດអានេះគឺគូវីដចោះមកនេះចោះបរិញ្ញមនុស្សហើបងប្អូនអ តឡប់មករឿងដើមទ្រូងយើងវិញដូច្នេះហើយនេះជំងឺលើโลกនេះហ៎បងប្អូនបើសិនជាយើងស្គាល់ហើយយើងជប់ខ្លាចហើយបងប្អូនតែការដែលយើងខ្លាចមកពេលយើងអត់ស្គាល់ដូច្នេះខ្ញុំនិយាយថ្ងៃនេះប្រធានប្រធានបដមានពីបងប្អូនណាទីមួយរឿងបញ្ញាឆ្អឹងស្ពតបងប្អូនចាំហើយគំពេចអនុវត្តជាពិសេសមើលចាស់ចាស់ផងអ្នកណាអ្នកណាជាសាច់ដុំសាច់ញិតយើងក៏ណែនាំឲ្យគាត់មើលឲ្យគាត់ហាត់ប្រានគុំមើលរំលងគុំគិតថាការធ្វើការដោយហាត់ប្រានវាខុសគ្នាដល់បងប្អូនណាមនុស្សយើងមាន24ម៉ោងដូចគ្នាតែយើង កឹកហើយនឹងធ្វើខុសគ្នាឲ្យតម្លៃខុសគ្នាគុំធ្វើការដើម្បីយកលុយទុកផ្ញើយកមករៀបណាបងប្អូនហើយពេលយើងមានហើយគុំពេជ្រចែករំលែកព្រោះការចែករំលែកហ្នឹងມັນថាធ្វើល្អມັນថាធ្វើបំរឹកធ្វើតានវិជ្ជការសម្អាតចិត្តលោកបងប្អូនមានដឹងអត់ថាចិត្តមនុស្សយើងក៏ខកខ្លាំងណាបងប្អូនចិត្តមនុស្សយើងក៏ក្រိတ်ខ្លាំងណាក៏ខកមែនតេនដូច្នេះរង់ចាំការកឹកល្អធ្វើល្អទៅជួយសម្អាតណាបងប្អូន អាពាកធ្លាអល្អអល្អនឹងគឺទឹកត្រូវសម្អាតចិត្តយើងគេប្រៀបធៀបគេប្រៀបធៀបការគិតហ្នឹងបងប្អូនការគិតមនុស្សយើងด้ដូចស្វាការគិតមនុស្សយើងដូចថ្មថ្មវាតែងតែរមៀលចេញពីរមៀលធ្លាក់ថ្មពីលើភ្នំណាបងប្អូនចុះទៅក្រោមវាដូចទឹកហូរពីខាងលើចុះទៅក្រោមអ្វីដែលហូរពីខាងលើចុះទៅក្រោមនេះអត់ល្អបងប្អូនព្រោះពីខាងលើទឹកស្អាតខាងក្រោមទឹកមិនស្អាតពិតអត់តែការតែការ តែការជិតយើងយកត្រូវຝឹកវាដើម្បីប្រឆាំងគុំអោយវាធ្លាក់ទៅខាងក្រោមណាបងប្អូនណាដូច្នេះយើងត្រូវຝឹកចិត្តការຝឹកចិត្តគឺគឺវាកាត់មកពីយើងមានបញ្ញាហើយណាបងប្អូនអះដូច្នេះថ្ងៃនេះខ្ញុំនិយាយច្រើនណាបងប្អូនណានិយាយនិយាយទៅផ្លិចខ្លួនឯងអូខេខ្ញុំចង់ប្រាប់ថាអានេះខ្ញុំមានមណែណោមសភៅតែខ្ញុំគ្រាន់តែយកគំរូសភៅឲ្យមើលថាពេលយើងអានសភៅណាបងប្អូនវាធ្វើចិត្តយើងបដោតឧទោសថាខ្ញុំអានខ្ញុំខ្ញុំអានជាសាថៃចោះ คนหนึ่จะสำเร็จที่สุดในโลกมีปัะญาการใช้ชีวิตอยู่เจเรื่องหลกัหลกๆเท่านั้นที่ทำให้เขาก้าวขึ้นมาจากคนธรรมดาธรรมดาไปเป็นคนที่สุดของที่สุดหรือหนึ่อร์ได้หนังสือเล่มนี้คือ Google Map สู่ความสำเร็จของคนที่เป็นหอร์ของโลกนี่คือหน้าที่ของหนังสือเล่มนี้ที่เหลือ คือหน้าท <hour> that so ี to town, see... ่ของคุณที่ต้องก้าวไปข้างหน้าขอเพียงไม่หยุดก้าวผมการันตีว่าคุณถึงเส้นชัยแน่นอนอันนี้ก็คือการอ่านนะบ่าวๆการอ่านน่ะទី1ก็คือយើងបានបញ្ចេញសម្លេងទី2យើងនឹងផ្ដោតទៅលើតួអក្សរដូច្នេះចិត្តយើងនឹង focus ខួរក្បាលយើងនឹង focus អារម្មណ៍យើងនឹង focus focus គឺផ្ដោតឲ្យបងប្អូនទៅពេលយើងផ្ដោតឲ្យយើងធ្វើ you you ទៅចិត្តយើងនឹង តែបែបចិត្តយើងនឹងហ្នឹងហ៎បងប្អូនមិនថាយើងជួបបញ្ហាឯក៏ជួបរឿងអីក៏ដោយយើងនឹងយើងនឹងតុបស្វាយើងតាន់ស្វាបងប្អូនស្វាគឺចិត្តចិត្តគឺស្វាពាកសំដីយើងគឺក្របកំភ្លើងបើមិនជាយើងអត់មានអារម្មណ៍បើយើងអត់មានសតិក្នុងក្នុងការតុបវាតេនេះក្របកំភ្លើងយើងចេញទៅបាញ់គេទៅសម្រាប់អ្នកដិតីណាបងប្អូនណាអូខេសម្រាប់ថ្ងៃនេះប៉ះនេះសិនហើយពលឿអសិលល្អហ្មងទេបងប្អូនអូខេ ថែសាសុខភាពផងណាចាសម្រាប់អ្នកមនុស្សស្រីបញ្ជាក់ម្ដងទៀតអ្នកណាចាប់ពីអាយុ35ឡើងទៅកុំភ្លេចពិនិត្យតាមដានសុខភាពដូចជាពិនិត្យសុខភាពជាប្រចាំឆ្នាំហើយកុំភ្លេចធ្វើមេម៉ូក្រាមគឺការគេដំត្រងតាមធម្មតាការគេដំត្រងគឺមិនត្រឹមតែធ្វើមេម៉ូក្រាមទេគេមានអេកូផងដើម្បីតាមដានព្រោះថាអាយុនេះអង្គមូនវាប្រែប្រួលវាអាចទៅតាមមកដូចជាអខ្ញុំຢាកតែអាប់តនអស់មានគីសគីសគឺថងទឹកណាបងប្អូនណាទីទីដុំសាច់គឺមេសដុំសាច់បន្តមកដុំខ្លាញ់ដុំខ្លាញ់ជាច្រើនកើតទៅលើមនុស្ស ដូចជាអាយុ40ឡើងតទៅអានេះអត់មានឯកគួរខ្លាចបងប្អូនបន្តមកកបោភាសាអង់គ្លេសហៅ Calcium ខ្មែរយើងហៅកបោអានេះអត់មានឯកគួរខ្លាចបងប្អូនវាដូចសតទុយតូចអត់គ្រោះថ្នាក់ណាបងប្អូនណាតែទោះបីជាយ៉ាងណាក៏ដោយដូចខ្ញុំនិយាយដដែលដដែលកុំភ្លេចលើកដៃសិទ្ធជីនស្ទាបមើលការប្រែប្រួលផងហើយព្រោះវាជាដើមទ្រូងរបស់យើងមនុស្សស្រីដែលគាត់ធ្វើ plastic ដាក់ silicone អាចឲគុណបើដោះបានធម្មតាណាចាស់អាចប៉ះពាល់ តោះទៅបិទជាងណាក៏ដោយអ្នកណាកែដំទ្រូងឲ្យគុំពេជ្រម៉ាសាផងដើម្បីគុំឲ្យដំទ្រូងជាងវារឹងខ្លាំងហើយក៏មើលថែសុខភាពទោះបីយើងកែមកស្អាតប៉ុណ្ណាក៏ដោយបើយើងអត់ថែវានៅក្នុងវងជាមួយយើងបានយូរទេសម្រាប់ថ្ងៃនេះប៉ណ្ណិសិនណាបងប្អូនណាបាយបាយមើលថែសុខភាពផងចា៎